សួស្តីមួយមួយបងប្អូនពូមីងទាំងអស់មើលណែថ្ងៃនេះខ្ញុំពុះដងខ្ទះឲ្យបងប្អូនទាំងអស់ទស្សនាដងខ្ទះណែមើលណែពុះចេញខ្ទះល្អហ្មងសាច់ណែនហើយទឹកខាប់ខាប់ទៅណាបងប្អូននឹងផ្លែធំធំទៀតផ្លែមួយផ្លែចឹង1គីឡូ1គីឡូជាងហើយចំពោះដងខ្ទិះរបស់យើងខ្ញុំមានចូលទុកជារៀងរាល់ថ្ងៃចំការនៅចិត្តផ្ទះដែរជាងបងប្អូនត្រូវការចំនួនប្រមាណ100ផ្លែឬរាប់ពាន់ផ្លែតាក់ទងមកខាងយើងខ្ញុំមានដើបេះជូនគ្រប់ណាស់ហើយតម្លៃកាន់តែពិសេសសម្រាប់បងប្អូនយកលុកបន្តឬមួយហានទឹកក្លុកខាងយើងខ្ញុំបោះដុំតម្លៃពិសេសជូននិងផ្ញើបាន25ខេត្តក្រុងណាមើលដងខ្ទិះណាខ្ទិះល្អហ្មងណាហើយខាងយើងខ្ញុំមានការធានាបើអត់ខ្ទិះឬមួយស្អុយថតរូបមកខាងខ្ញុំខាងយើងខ្ញុំសងវិញហើយបាទសូមអរគុណបងប្អូនជាច្រើនដែលបានជួយគ្រប់គ្រងដងខ្ទិះរបស់យើងខ្ញុំបាទសូមអរគុណ។